Radio Free Asia. បាទខ្ញុំបាទមកមនីរដ្ឋសូមស្វាគមន៍ចំពោះអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងរាត្រីថ្ងៃសុក្រនេះនីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីសេរីនិងពិភាក្សាជំវិញពិធីបត់ថាតើធ្វើយ៉ាងម៉េចដើម្បីចំណាក់ស្រុកដោយសុវត្ថិភាពហើយការលើកពិធីបត់នេះឡើងគឺដើម្បីភ្ជាប់ទៅនឹងថ្ងៃទី18ធ្នូខាងមុខនេះគឺជាទិវាជនចំណាក់ស្រុកអន្តរជាតិលើកទី18ខួបលើកទី22ប៉ុន្តែមុននឹងជជែកនឹងលើកយកសំណួរពីអស់លោកអ្នកស្ដាប់ខ្ញុំសូមជម្រាបជូននៅក្នុងរាត្រីនេះយើងមានវាគ្មិន3រូបដែលលោកនឹងអញ្ជើញចូលរួមពិភាក្សានឹងរោគដំណោះស្រាយថាតើធ្វើយ៉ាងម៉េចដើម្បីចំណាក់ស្រុកដោយសុវត្ថិភាពក្នុងនោះគឺមានលោកជំទាវជូប៊ុនអេងលោកជំទាវគឺជារដ្ឋលេខាធិការក្រសួងមហាផ្ទៃហើយនឹងលោកជំទាវមូសុខួរលោកជំទាវគឺជាអគ្គនាយកតំណាក់តំណងសាធារណៈគណៈបកសង្គ្រោះជាតិក្នុងនឹងផងដែរគឺមានលោកមឿនដុល្លារលោកគឺជាប្រធានកម្មវិធីសិទ្ធិការងារនៃមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍ខ្ញុំបាទសូមជម្រាបសួរលោកជំទាវនិងលោកមឿនដុល្លារចា៎សូមជម្រាបសួរចា៎អរលោកនាងជាទីមេត្រីដោយបានជម្រាបជូនលោកនាងហើយថានៅក្នុងរាត្រីនេះគឺយើងជជែកពីរឿងថាតើធ្វើយ៉ាងម៉េចដើម្បីចំណាក់ស្រុកដោយសុវត្ថិភាពហើយការលើកយកប្រធានបទនៅក្នុងរាត្រីនេះមកពិភាក្សានឹងគឺហេតុថាយើងរំលឹកទៅដល់ទិវានៃជនចំណាក់ស្រុកអន្តរជាតិហើយមុននឹងចូលដល់កិច្ចពិភាក្សានេះខ្ញុំជម្រាបជូនថាទិវាជនចំណាក់ស្រុកអន្តរជាតិនឹងគឺជាផ្នែកមួយនៃអនុសញ្ញាត្រូវបានអនុម័តដោយអង្គការសហប្រជាជាតិឆ្នាំ1990ហើយពិភពលោកចាប់ផ្ដើមចាប់តាំងពីឆ្នាំ2000មកហើយចំណែកប្រទេសកម្ពុជាគឺទើបតែអនុវត្តនៅក្នុងឆ្នាំ2006លោកនាយកទីមេត្រីបច្ចុប្បន្នប្រជាពលរដ្ឋកម្ពុជាបន្តធ្វើចំណាក់ស្រុកទៅស្វែងរកការងារធ្វើនៅក្រៅប្រទេសជាបន្តបន្ទាប់ភាគច្រើនក្នុងចំណោមនោះពួកគេបានក្លាយជាជនរងគ្រោះក្នុងទឹះដៅផ្សេងទៅវិញមួយចំនួនបានក្លាយជាទាសករផ្លូវភេទចំណែកអ្នកផ្សេងទៀតត្រូវបានគេលក់កម្លាំងពលកម្មធ្វើជាអ្នកនេសាទតាមទូកកម្មករសំណង់និងតាមចំការជាដើមលើពីនេះពួកគាត់ត្រូវបានគេដកសិទ្ធិស្របច្បាប់នៅពេលបញ្ជូនចេញពីប្រទេសកម្ពុជាដូចជាលិខិតឆ្លងដែនឬប៉ាសពតបាទទោះជាបែបណាក៏មានមនុស្សមួយចំនួនជួបសំណាងល្អដែរពីការធ្វើចំណាក់ស្រុកនេះដែលមិនចេញពីបញ្ហានេះហើយទើបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្រេចភ្លាមៗផ្អាកបណ្ដោះអាសន្នការបញ្ជូនពលករទៅធ្វើការជាស្ត្រីមេផ្ទះកាលពីថ្ងៃទី15ខែតុលាឆ្នាំ2011កន្លងទៅនេះបាទមកដល់ត្រឹមនេះខ្ញុំចង់ផ្ដល់ឱកាសជូនដល់លោកមឿនដុល្លារមុនចង់ឲ្យលោកផ្ដល់និយមន័យទៅមើលថាតើអ្វីទៅឈ្មោះថាចំណាស្រុកបាទសំជិញលោកបាទតាមពិតទៅភាសាមួយទៀតគេហៅថាទេសនវវិសពលករទេសនវវិសប៉ុន្តែភាសាសាមញ្ញយើងងាយយល់ស្ដាប់គ្នាគឺថាពលករចំណាស្រុកការធ្វើចំណាស្រុកនេះយើងកាលណាបើសិនជាគាត់ចេញពីភូមិឃុំរបស់គាត់ឬក៏សហគមន៍របស់គាត់មកធ្វើការនៅទីតាំងកន្លែងណាមួយផ្សេងគឺទីនោះហើយគឺយើងចាត់ទុកថាគាត់ត្រូវស្ថិតនៅក្នុងជាពលករចំណាក់ស្រុកហើយអញ្ចឹងមានន័យថាអាចចំណាក់ស្រុកនៅក្នុងប្រទេសដូចជាគាត់ធ្វើការចំណាក់ស្រុកពីខេត្តរបស់គាត់ដែលគាត់រស់នៅមកក្រុងភ្នំពេញឬក៏ទៅខេត្តណាផ្សេងគាត់លាក់លាក់ទៀតទៅទី1ទី2អាចថាជាការធ្វើចំណាក់ស្រុកឆ្លងប្រទេសពីប្រទេសមួយទៅប្រទេសមួយអានេះខ្ញុំសូមឲ្យនិយមន័យដោយសាមញ្ញប៉ុណ្ណឹងបាទ
អរគុណលោកមឿនតូឡាងាកមកលោកជំទាវមូសុខួរលោកជំទាវមូសុខួរដូចដឹងហើយតែក្នុងពេលបច្ចុប្បន្នចំណាក់ស្រុកគឺថាបន្តកើនឡើងមិនមានការថយចុះទេប៉ុន្តែដើម្បីឲ្យចំណាក់ស្រុកនឹងប្រកបដោយសុវត្ថិភាពថាតើគួរតែធ្វើយ៉ាងម៉េចចា៎ជាបឋមខ្ញុំប្រកាសណាខ្ញុំសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់អង្គជាទីគោរពសក្ការៈសូមគោរពបងប្អូនជនរួមជាតិដែលកំពុងតែស្ដាប់កម្មវិធីដ៏សំខាន់របស់យើងដែលតាមវិទ្យុអេស៊ីសេរីបើសិនជាយើងនិយាយអំពីហេតផលយើងត្រូវមើលហេតផលសិនហេតអ្វីបានជាប្រជាពលរដ្ឋយើងលោកទៅរកការងារចេញពីភូមិកំណើតរបស់លោកពីស្រុករបស់លោកខេត្តរបស់លោកចា៎គឺដោយសារភាពក្រីក្រដោយសារហើយភាពក្រីក្រនឹងមានអ្វីខ្លះមានដូចជាអត់មានដីធ្លីឬដីធ្លីនឹងធ្វើទៅមិនមានភោគមានផលដោយសារមួយចំនួនទៀតគឺការជំពាក់បំណុលគេហើយមានមួយចំនួនទៀតគឺដោយសារជឿការបោកបញ្ឆោតអានេះគឺជាការពិតហើយយើងឃើញថាមួយភាគធំនោះគឺជាអ្នកជាស្ត្រីពីព្រោះមានការងារដូចជាមកធ្វើការងារជាអ្នកកាត់ដេរពលករកម្មករកាត់ដេរឬមួយក៏ចេញពីប្រទេសកម្ពុជាយឺឈ្មោះទៅម៉ាឡេស៊ីដែលធ្វើជាពលករនៅក្នុងអ្នកបម្រើក្នុងផ្ទះចា៎ដូច្នេះខ្ញុំឃើញថាមុននឹងយើងនិយាយថាហេតុធ្វើម្ដេចដើម្បីដោះស្រាយបញ្ហារឿងនឹងបានយើងត្រូវដោះស្រាយបញ្ហារឿងភាពក្រីក្រនៅប្រទេសជាតិយើងសិនចា៎ហើយខ្ញុំជឿជាក់ថាបើសិនជាមានជំរើសនោះប្រជាពលរដ្ឋយើងក៏អ្នកខ្លះគាត់អត់មានត្រូវការបើសិនជាមានការងារធ្វើពិតប្រាកដនៅក្នុងប្រទេសនៅក្នុងភូមិក្នុងឃុំឃុំនៅក្នុងស្រុកនៅក្នុងខេត្តរបស់គាត់គាត់ប្រជាពលរដ្ឋមិនមែនតែជាការងារធម្មការងារមិនជាតែការងារប៉ុន្តែការងារដែលអាចគាត់រស់ហើយមានប្រាក់បៀវត្សប្រាក់ខែឲ្យបានសំរុំគាត់អាចចិញ្ចឹមជីវិតរបស់គាត់ចិញ្ចឹមជីវិតរបស់គ្រួសារទាំងមូលអញ្ចឹងយើងឃើញថាត្រូវតែដោះបញ្ហាការងារនៅក្នុងប្រទេសសិនហើយយើងដឹងហើយប្រជាពលរដ្ឋជាពិសេសយុវជនរបស់យើងមួយឆ្នាំមួយឆ្នាំចេញមានរហូតទៅដល់30ម៉ឺននាក់ដែលអាយុ18ឆ្នាំឡើងទៅចូលទៅក្នុងផ្សារការងារបើសិនជាមានការងារដើម្បីបំពេញអ្នក30ម៉ឺននាក់នេះនៅក្នុងប្រទេសជាតិយើងហើយខ្ញុំសូមបញ្ជាក់ទៀតជាការងារផ្សារការងារហើយការងារដែលផ្ដល់ឲ្យគាត់មានលទ្ធភាពមានប្រាក់ខែសមរម្យដើម្បីចិញ្ចឹមមិនថាតែខ្លួនគាត់ទេចិញ្ចឹមគ្រួសារគាត់ទាំងមូលនោះមានជំរើសនឹងក៏ខ្ញុំយល់ឃើញថាជាការមួយដែលអាចបន្ថយនៅចំនួនប្រជាពលរដ្ឋយើងគាត់ចំណាក់ស្រុកដែរហើយដើម្បីរឿងនឹងដោះស្រាយបន្តទៅទៀតគឺសូមត្រូវតែឲ្យមានពលកររបស់យើងមានប្រជាពលរដ្ឋយើងមានការចេះដឹងមានការអប់រំមានចំណេះវិជ្ជាគ្រប់គ្រាន់មានចំណេះមានអ្វីដែលជាគាត់យកទៅធ្វើមិនដឹងមានបច្ចេកទេសអេសរពូលចឹងហើយបានជាក្នុងក្រសួងអប់រំក្នុងក្រសួងកាងារដែលត្រូវតែមានភារកិច្ចច្រើននៅក្នុងការផ្ដល់ចំណេះដឹងចំណេះធ្វើទាំងឡាយដើម្បីបន្តឲ្យប្រជាពលរដ្ឋយើងជាពិសេសយុវជនយើងនោះលោកជា
បើសិនជាទៅជាពលករទៅហើយពលករដែលមានជំនាញអានេះងាយស្រួលងាយនឹងការប្រឈមមុខនឹងការរងគ្រោះហើយជាពិសេសខ្ញុំបារម្ភរឿងស្ត្រីណាចាអញ្ចឹងហើយបានជាខ្ញុំយល់ឃើញថាការខ្ញុំបានដឹងហើយខ្ញុំនឹងឯងគឺជាអ្នកដែលបានទៅសុំសម្តេចនាយករដ្ឋមន្ត្រីនៅឆ្នាំ2011ហ្នឹងនៅក្នុងសភាបានសរសុំសម្តេចនាយករដ្ឋមន្ត្រីសូមឲ្យផ្អាកមួយរយៈនៅក្នុងការបញ្ជូនស្ត្រីយើងទៅធ្វើជាអ្នកបម្រើក្នុងផ្ទះនៅប្រទេសម៉ាឡេដោយសារបញ្ហាយើងដោះនៅប្រទេសយើងមិនទាន់បានហើយនៅការគ្រោះថ្នាក់ប្រឈមមុខរបស់ស្ត្រីយើងដែលទៅធ្វើការងារជាអ្នកបម្រើគេនៅប្រទេសម៉ាឡេដូច្នេះនៅក្នុងការដែលសពទុយនៅក្នុងការដែលយើងត្រូវតែការពារយើងត្រូវតែការពារនៅក្នុងប្រទេសយើងឲ្យប្រជាពលរដ្ឋយើងលោករស់បានដោយភាពថ្លៃថ្នូរមានន័យថាមានដីធ្លីមានការងារធ្វើចាក់ផុតពីការងាររងគ្រោះនិងការបោកបញ្ឆោតគ្រប់យ៉ាងទាំងអស់ហើយសំខាន់បំផុតសម្រាប់ស្ត្រីយើងគឺលោកជាស្ត្រីខ្មែរមិនចង់ចេញពីភូមិកំណើតទេពីព្រោះខ្មែរយើងបាននិយាយហើយថាយើងជាស្ត្រីមិនអាចចេញភូមិពីភូមិកំណើតទេតែត្រូវឲ្យមានជំរឹះឲ្យគ្នាមានជំរឹះផងចាហើយនៅពេលនេះក៏អាចជំរឹះនឹងរឹតតែមានឥឡូវមានទីផ្សារការងារនៅបរទេសដូច្នេះវាមានការជំរឹះមួយទៀតគឺយកពេលហ្នឹងដែលឈ្មោះកណ្ដាលគាត់យកឱកាសហ្នឹងឆ្លៀតដើម្បីយកបញ្ចេញតាមផ្លូវងងឹតផងផ្លូវភ្លឺផងអោយស្ត្រីយើងអោយខ្មែរប្រជាពលរដ្ឋយើងជាពិសេសយុវជនតែកំពុងតែរស់នៅក្នុងភាពក្រីក្រលោកចង់ចេញពីភូមិកំណើតចាបាទអរគុណលោកជំទាវខ្ញុំងាកមកជំទាវលោកជំទាវជួយមិនអីដូចលោកជំទាវមូសុហ៊ូមានប្រសាសន៍ហៅថាបើតាមទិន្នន័យប្រហែលទង់30ម៉ឺននាក់ក្នុងមួយឆ្នាំការចេញទៅក្រៅលោកជំទាវពិនិត្យមើលចូលនៅក្នុងផ្សារការងារដែលត្រូវការការងារបាទលោកជំទាវពិនិត្យមើលថាតើរដ្ឋាភិបាលក្នុងពេលបច្ចុប្បន្នគួរសោកស្ដាយដែរដែលជំនាញនឹងគឺចំក្រសួងកាងារដែលយើងអត់បានអញ្ជើញគាត់ប៉ុន្តែយ៉ាងហោចណាស់ក៏បានលោកជំទាវតំណាងមកពីក្រសួងមហាផ្ទៃលោកជំទាវពិនិត្យមើលថាតើចំនួនដែលច្រើនបែបហ្នឹងត្រូវការទីផ្សារកាងារហ្នឹងកម្ពុជាក្នុងពេលបច្ចុប្បន្ននឹងបានរៀបចំទេបានឆ្លើយតបទេពីរឿងទីផ្សារកាងារសម្រាប់យុវជននឹងឬក៏អ្នកដែលត្រូវការកាងារហ្នឹងចា៎ខ្ញុំគិតថាយើងទាំងអស់គ្នានៅកម្ពុជាប្រហែលជាបានជ្រាបទាំងអស់គ្នាហើយថាគោលការណ៍របស់រដ្ឋាភិបាលគឺកាត់បន្ថយភាពក្រីក្រដែលយើងបានឃើញថា 1% ក្នុងមួយឆ្នាំយើងធ្វើបានហើយដែលកន្លងមកយើងនិយាយថា 1% កាលដែល5ឆ្នាំមុន10ឆ្នាំមុន 1% នៃ5លាននៃ6លានតែឥឡូវនេះគឺ 1% នៃ715លាននេះតែយើងអាចកាត់បន្ថយបានព្រោះអីពីព្រោះយើងចង់និយាយថាគឺអត្រានៃការរកការងារជូនប្រជាពលរដ្ឋដែលក្នុងនោះមិនមែនត្រឹមតែការងារដែលអង្គុយចាំប្រាក់បៀវត្សទេគឺមានន័យថាយើងកំពុងតែបង្កើតនៅគេហៅថាមុខរបរមួយចំនួនទៀតដែលគាត់មានភាពជាម្ចាស់ជាជាងការដែលគាត់អង្គុយគិតថាតលតែមានប្រាក់បៀវត្សបានគាត់ធ្វើព្រោះតែទស្សនៈនេះហើយបានជាយើងមើលឃើញថាកសិករយើងមួយចំនួនឬពលរដ្ឋយើងមួយចំនួនដែលគាត់មានផ្ទៃដីនៅជុំវិញផ្ទះកំថាឡើយដល់ធំទលំទលាយអីតែគាត់សុខចិត្តឲ្យស្មៅនៅដុះហើយស្វែងរកការងារនៅក្រៅផ្ទះចោលផ្ទះចោលសំបែងដើម្បីរងចាំឲ្យមានបៀវត្តចា៎អញ្ចឹងនេះគឺជាទស្សនៈមួយដែលយើងគិតថាគួរតែមានការផ្លាស់ប្ដូរហើយក៏មិនមែនមានន័យថាមិនមានអ្នកដែលបានទទួលប្រាក់បៀវត្សដែររាល់ថ្ងៃនេះយើងឃើញហើយថាកន្លែងខ្លះស្ទះផ្លូវដោយសារអីដោយសារកម្មករមកធ្វើការ
អញ្ចឹងការងារមួយចំនួនគឺបានទទួលយកហើយតែអ្នកមួយចំនួនទៀតដែលគាត់ខ្វះដែលយើងត្រូវតែគិតថាយើងផ្ដល់ជំរើសជូនគាត់គាត់អាចធ្វើការនៅក្នុងស្រុកគាត់អាចធ្វើបង្កើតជាគេហៅថាមុខរបរផ្សេងៗហើយគាត់ក៏អាចចល័តទៅរកកន្លែងដែលគាត់គិតថាប្រសើរជាងអ្វីដែលគាត់បានធ្វើនៅកំពុងតែធ្វើនឹងដែរដូចខ្ញុំតែងតែនិយាយថាកាលណាយើងនិយាយពីភាពក្រីក្រគឺអត់ចេះចប់ទេពីព្រោះនៅពេលដែលយើងក្រដោយអត់មានបាយហូបសូម្បីតែបាយម្ដុំយើងគិតថាមានន័យសម្រាប់យើងដល់ពេលយើងបានបាយម្ដុំយើងត្រូវការអំបិលឲ្យមានរសជាតិប្រៃញ៉ាំជាមួយបាយនៅពេលដែលយើងឆ្អែតយើងត្រូវការអីផ្សេងទៀតអញ្ចឹងអ្វីដែលយើងមានរាល់ថ្ងៃនេះភាពក្រីក្រតែមិនក្រីក្រដូចពេលមុនទេតែឥឡូវនេះគាត់មានជំរើសបានជាគាត់ជ្រើសរើសយកស្ថានភាពមួយដែលគិតថាគាត់អាចនៅក្នុងស្រុកឬមួយក៏អាចទៅក្រៅប្រទេសអញ្ចឹងអ្វីដែលជាការដោះស្រាយរបស់រាជរដ្ឋាភិបាលរាល់ថ្ងៃនេះគឺមានន័យថាយើងបើកទូលាយជូនប្រជាពលរដ្ឋឲ្យអាចរស់នៅក្នុងស្រុកក៏ល្អប្រសើរបើគាត់ចង់ចេញទៅក្រៅប្រទេសក៏យើងទុកឱកាសជូនគាត់រឿងដែលសំខាន់នៅត្រង់ថាតើធ្វើដូចម្តេចដើម្បីឲ្យការចាកចេញឬមួយក៏ការរស់នៅក្នុងស្រុកមានសុវត្ថិភាពមានផលប្រយោជន៍និងអាចរស់នៅបានសមស្របតាមបំណងប្រាថ្នារបស់គាត់ទៅប៉ុណ្ណឹងអរគុណលោកគឹមទៀមមុននឹងវិលមកកាន់លោកមន្តឡាខ្ញុំសូមភ្ជាប់លោកមាសលីអញ្ជើញពីកំពង់ចាមមួយរូបសិនបាទជំរាបសួរលោកមាសលីបាទជម្រាបសួរលោកមនីរ័ត្នបាទសូមជិញលោកបាទទាំងពីរផងហើយលោកមានតលាទៀតណាចាសូមអរគុណចាញ់ជម្រាបសួរតែបាទអរគុណទៀតចាឬសវត្ថិភាពរបស់ពលករកម្មករស្ត្រីដែលធ្វើតកានៅខាងក្រៅក្រសួងកាងារនិងក្រសួងមហាផ្ទៃជាអ្នកទទួលខុសត្រូវហើយមានក្រុមហ៊ុនជាអ្នកនាំទៅនាំទៅវាទៅតាមខ្ញុំដឹងអំពីស្ត្រីធ្វើនៅពលកម្មពលករនៅប្រទេសម៉ាឡេស៊ីគ្រប់ប្រាក់ច្រើនណាកន្លងមកហើយរដ្ឋាភិបាលយើងដែលជាអ្នកទទួលខុសត្រូវនៅក្នុងនោះមានអាទូតយើងនៅកន្លែងនោះហើយការដាក់ការទូតយើងនៅកន្លែងនោះគឺថាស្ត្រីខ្មែរវាដូចជាលំបាកមែនទែនមានការរំលោភមានការធ្វើបាបជួងកាលមានឆ្អឹងមកដល់ផ្ទះវិញតើរដ្ឋាភិបាលបច្ចុប្បន្នណាដូចជាមួយសុខសួរដែរលោកជាទៅដែរលោកមិនត្រឡាក់អីលោកគិតមើលថាធ្វើម៉េចឲ្យបានមានសុវត្ថិភាពបើស្ថានភាពកម្មករយើងពលករយើងចេញទៅខាងក្រៅសុខតែមានឧបសគ្គទាំងអស់ហើយក៏លោកមរតថាបានមិនដែលសេចក្ដីចិត្តទុកដាក់ផងរដ្ឋថាបាននោះដូចជាពង្រឹងកតោចតាំងពីស្ថានទូតនៅម៉ាឡេស៊ីអីចឹងទៅមានការឲ្យសាច់ជានសັດសំណក់អីទៅទៀតទៅយើងគិតថាម៉េចឥឡូវខ្ញុំឲ្យជាស្រោបដល់ស្រ័យមកពីមកទៅបើដើម្បីឲ្យសុវត្ថិភាពដល់ពលករកម្មករយើងហើយនៅក្នុងប្រទេសយើងក៏ការងារមិនខ្វះដែរហើយបានជានាំឲ្យទៅចេញនៅពលករខាងក្រៅហើយឲ្យអ្នកខាងក្រៅចូលមកក្នុងប្រទេសខ្មែរវិញឲ្យទៅតាមការងារខ្មែរបើពីខ្ញុំនារីសូមអរគុណទៅណាបាទអរគុណលោកមាលីមុននឹងជូនសំណួរដល់វាគ្មិនខ្ញុំសូមលើកសំណួរពីកញ្ញាណាប់សមាលីនៅភ្នំពេញស្តៀងទៅនឹងលោកមាលីដែរថាតើពលករត្រូវស្វែងយល់ពីអ្វីខ្លះមុនពេលធ្វើចំណាក់ស្រុកនឹងខ្ញុំសូមជូនដល់លោកមឿនដុល្លារឆ្លើយសំណួរលោកមាលីថាតើគួរតែដោះស្រាយយ៉ាងម៉េចគួរតែធ្វើយ៉ាងម៉េចដើម្បីចំណាក់ស្រុកដោយសុវត្ថិភាពនឹងបាទបាទតាមពិតការដែលព័ត៌មានគឺជារឿងសំខាន់ណាស់ដែលពលករឬក៏ប្រជាពលរដ្ឋយើងគ្រប់រូបនៅពេលដែលមុននឹងសម្រេចចិត្តធ្វើចំណាក់ស្រុកនេះគឺត្រូវដឹងព័ត៌មានឲ្យច្បាស់ថាតើតើការងាររបស់គាត់ដែលគាត់នឹងចាប់យកហ្នឹងនឹងចាប់យកនៅប្រទេសដែលទទួលហ្នឹងគឺជាប្រភេទការងារអីឲ្យមានព័ត៌មានច្បាស់លាស់ហើយមានច្បាប់ការពារនៅក្នុងប្រទេសហ្នឹងដែរអត់គាត់មានសិទ្ធិអីខ្លះកាតព្វកិច្ចនិងសិទ្ធិរបស់គាត់ហ្នឹងមានអីខ្លះនៅក្នុងប្រទេសដែលទទួលទី2គឺអាស័យដ្ឋានតំណាក់តំណងដូចស្ថានទូតលេខតំណាក់តំណងស្ថានទូតឬក៏អង្គការមួយចំនួនដែលអាច
នឹងអាចធ្វើអន្តរាគមឬក៏អាចជួយគាត់បាននៅពេលដែលគាត់មានបញ្ហាហ្នឹងគឺចំណុចនេះដែលគាត់ត្រូវស្វែងយល់ប៉ុន្តែពាក់ព័ន្ធនឹងការធ្វើចំណាក់ស្រុកដោយសុវត្ថិភាពនេះយើងឃើញថាប្រសិនបើគាត់ពលករចំណាក់ស្រុកហ្នឹងគាត់អាចមានសមត្ថភាពអាចចេះអានអាចចេះសរសេរអាចចេះនិយាយភាសានៅក្នុងប្រទេសដែលទទួលទៀតបើឧទាហរណ៍ថាបើសិនជាគាត់ទៅប្រទេសថៃហើយគាត់អាចនិយាយភាសាថៃបានមិនចាំបាច់និយាយភាសាអង់គ្លេសក៏បានដែរឲ្យតែអាចថានិយាយភាសាថៃបានទៅដល់ម៉ាឡេគាត់អាចនិយាយអាចចេះភាសាម៉ាឡេខ្លះអីចឹងទៅអាចអ្នកនោះនេះបានយើងឃើញថាហានិភ័យរបស់គាត់មានកម្រិតទាបទេមិនសូវជាខ្ពស់ប៉ុន្មានទេប៉ុន្តែបើសិនជាគាត់អត់ចេះអានចេះសរសេរអត់ចេះទាំងសរសេរឈ្មោះខ្លួនឯងផងមានពេលខ្លះគឺវាមានហានិភ័យខ្ពស់មានថាមានភាពងាយរងគ្រោះនឹងខ្ពស់មែនតើមួយទៀតតាមពិតទៅខ្ញុំចង់ឆ្លើយជាមួយនឹងលោកមីលីដែរហើយខ្ញុំក៏មានចំណុចមួយចំនួនដែរបើយើងពិនិត្យមើលពលករខ្មែរយើងដែលនៅខាងក្រៅភាគច្រើនដូចអ្នកដែលទៅប្រទេសថៃទៅជាពិសេសទៅប្រទេសថៃដែលនៅគៀកយើងហ្នឹងគឺគាត់មានពេលខ្លះគាត់ទៅធ្វើការសំណង់ហើយទៅធ្វើការសំណង់ហ្នឹងមិនមែនជាអ្នកដែលនេះទេមិនមែនជាអ្នកដែលទៅជាជំនាញទេមិនមែនជា supervisor គេណាមិនមែនជាអ្នកគ្រប់គ្រងឬក៏មិនមែនជាមេអីគេទេគឺទៅជាកម្មករកូលីចង់និយាយថាជារើសជួនកាលបញ្ជូនថ្មបញ្ជូនគ្រោះអីគេចឹងទៅអ្នកមានអ្នកខ្លះទៅធ្វើការនៅក្នុងកសិដ្ឋានទៅដូចជាជួយដាំដំណាំដំឡូងដាំអីឲ្យគេលក្ខណៈចឹងមានន័យថាការងារទាំងអស់នោះគឺមាននៅក្នុងស្រុកខ្មែរយើងគឺដូចការងារសំណង់អីហ្នឹងគឺថាអាចមានបើសិនជាគាត់រោណាប៉ុន្តែអ្វីដែលសំខាន់គឺអញ្ចឹងខ្ញុំទទួលស្គាល់ថាវាមានការងារនៅក្នុងស្រុកខ្មែរប៉ុន្តែទោះជាការងារខ្លះក៏វាមិនទាន់គ្រប់គ្រាន់ក៏ដោយប៉ុន្តែសូមបញ្ជាក់ថាការងារកាលណាយើងនិយាយពីការងារគឺនិយាយពីស្តង់ដារការងារគេហៅថា labor standard គេអត់និយាយថាការងារហ្នឹងធ្វើទៅបានតែប្រាក់ខែប៉ុណ្ណេះអត់ទៀតថាដោយសិនគាត់ទៅធ្វើការនៅក្នុងចំការកស៊ូដាំជួយដាំឬក៏ជីកជួរកស៊ូអីគេគេឲ្យគាត់10000 2000 15000អីចឹងក្នុងមួយថ្ងៃឬក៏គាត់ធ្វើការសំណង់គេឲ្យគាត់4ដុល្លារឬក៏5ដុល្លារក្នុងមួយថ្ងៃចំណុចគ្រាន់តែនិយាយប៉ុណ្្នឹងគឺអត់គ្រប់ទេកាលណាគេនិយាយគេនិយាយពីការងារគេនិយាយពី labor standard នៅក្នុងច្បាប់ការងារយើងមានចែងមានន័យថាម៉េចមានន័យថាមានកំណត់ម៉ោងធ្វើការច្បាស់លាស់ចង់និយាយថាបើ5ដុល្លារហ្នឹងក្នុងរយៈពេលប្រហែលម៉ោងទី1ទី2បើសិនជាគាត់ធ្វើការលើសពី8ម៉ោងក្នុងមួយថ្ងៃហ្នឹងត្រូវមានអូកម្រិត OT ហ្នឹងប៉ុណ្ណាទី2ទី3ពាក់ព័ន្ធនឹងរឿងតើគាត់មានសិទ្ធិទទួលបាននៅសេវាសង្គមមួយចំនួនដែរអត់ឧទាហរណ៍ថាបើសិនជាគាត់ឈឺគាត់សម្រាកមួយថ្ងៃពីរនៅផ្ទះហ្នឹងតើប្រាក់ខែរបស់គាត់អាមួយថ្ងៃ5ដុល្លារហ្នឹងនៅតែបានដែរអត់ចាបើសិនជាគាត់ពិការឧទាហរណ៍ថាបើគាត់គ្រោះថ្នាក់តើមានលុយខាងក្រុមហ៊ុនឬក៏លុយធានារ៉ាប់រងណាមួយអាចចេញឲ្យគាត់នៅក្នុងពេលព្យាបាលដែរអត់អាហ្នឹងចំណុចហ្នឹងដែលយើងត្រូវតិចគ្នាហើយយើងឃើញពិនិត្យមើលនៅពេលបច្ចុប្បន្ននេះវិស័យដែលរៀបរយខ្លាំងជាងគេគឺវិស័យកាត់ដេរវិស័យកាត់ដេរគឺយើងឃើញថារោងចក្ររោងចក្រកាត់ដេរភាគច្រើនគឺបានជួបបញ្ជីជាមួយនឹងបេឡាជាតិរបបសង្គមបាទអញ្ចឹងពេលដែលគាត់ឈឺគាត់អាចទៅពេទ្យ
សំទោសពេលដែលគាត់គ្រោះថ្នាក់ឧទាហរណ៍ដូចជាគាត់គ្រោះថ្នាក់បាក់ដៃបាក់ជើងអីចឹងគាត់អាចទៅពេទ្យអីចឹងទៅហើយរបបសន្តិសុខសង្គមហ្នឹងគឺចេញដល់ឡែកកម្មករដែលនៅក្នុងចំការកស៊ូដាំទំលងឲ្យគេអស់ហ្នឹងគាត់បាន12000 2000 14000ឬក៏អាចថា17000អីចឹងដែរក៏ប៉ុន្តែបើសិនជាគាត់ទៅធ្វើការបានគាត់បានប៉ុន្តែគាត់អត់ទៅធ្វើការទេគាត់អត់បានទេអាចចំណុចហ្នឹងហើយដែលធ្វើឲ្យហើយនៅពេលដែលគាត់ធ្លាក់ខ្លួនឈឺតមកពុបគឺថាគាត់អស់លុយតែម្ដងចំណុចអស់ហ្នឹងហើយដែលជាកត្តាជំរុញឲ្យពលករខ្មែរយើងទៅធ្វើទៅធ្វើការនៅខាងក្រៅប្រទេសហើយងាកមួយទៀតគឺបើសិនជាយើងគិតអំពីការកែលម្អនៅស្តង់ដារលក្ខខណ្ឌការងារនៅស្រុកយើងឲ្យគាត់មានប្រាក់បៀវត្សសមរម្យមិនមែនតែគិតមួយគឺប្រាក់បៀវត្សហ្នឹងទី1ទី2គឺaccess គាត់អាចទទួលបានសេវាសង្គមមួយចំនួនដូចខ្ញុំបានរៀបរាប់ខាងដើមហ្នឹងបានត្រឹមត្រូវគឺខ្ញុំអាចខ្ញុំគិតថាអាចតេទៀងពលករខ្មែរយើងដែលគាត់មានចំណេះដឹងទាបដែលគាត់មានជំនាញទាបទាបហ្នឹងមកធ្វើការនៅក្នុងស្រុកបានច្រើនទី1អាចទប់ស្កាត់បានច្រើនទី1ទី2យើងគួរតែពិចារណាពាក់ព័ន្ធនឹងជំនាញវិជ្ជាជីវៈ vocational training ឬឲ្យដល់ប្រដៅឲ្យគាត់ជំនាញវិជ្ជាជីវៈខ្ញុំចង់ផ្ដោត2ផ្ដោតទី1ជំនាញវិជ្ជាជីវៈខាងផ្នែកវិស័យឧស្សាហកម្មយើងមាននៅក្នុងរោងចក្រនៅក្នុងស្រុកយើងមានរោងចក្រកាត់ដេស្បែកជើងដេកអាវមានទាំងរោងចក្រអេឡិចត្រូនិកអញ្ចឹងយើងគួរតែពិចារណាថាតើនៅពេលដែលពលរដ្ឋនៅពេលដែលអ្នកវិនិយោគដូចគេមកផលិតខ្សែភ្លើងនៅស្រុកខ្មែរគេផលិតកង់នៅស្រុកខ្មែរពលករយើងនឹងគឺមានជំនាញអាចទៅធ្វើការឲ្យគេបានហើយបងឲ្យធានានៅ productivity ហ្នឹងផលិតភាពហ្នឹងប្រកួតប្រជែងជាមួយនឹងប្រទេសនៅជិតខាងបាននឹងជំនាញទី1ជំនាញទី2គឺកសិកម្មបាទបើសិនជាយើងគិតអំពីជំនាញកសិកម្មដល់ពលរដ្ឋយើងបានឲ្យគាត់ធ្វើដូចឧទាហរណ៍ខ្ញុំនិយាយសម្ញថាដាំដលងឬក៏ដាំអំពៅអីចឹងទៅធ្វើម៉េចឲ្យវាមានផលិតភាពបានខ្ពស់ហើយក្រៅពីជំនាញផ្ដល់ឲ្យគាត់ហើយយើងត្រូវគិតអំពីទុនលទ្ធភាពផ្សេងទៀតដូចជាបើសិនជាគាត់មានជំនាញហើយគាត់អត់ដីក៏មិនដឹងគាត់ទៅធ្វើអីបានដែរអញ្ចឹងត្រូវមានពិចារណាអំពីដីសមធានសង្គមកិច្ចឲ្យគាត់បើគាត់មានជំនាញគាត់មានដីហើយប៉ុន្តែគាត់អត់មានដើមត្រូវគិតអំពីដើមមកគាត់អាចថាជា micro finance support ឲ្យគាត់អញ្ចឹងទៅចំណុចប៉ុណ្ណឹងអត់ទាន់គ្រប់ទេនៅមានចំណុចមួយទៀតគឺរត់ទីផ្សារឲ្យគាត់ខ្ញុំបានទៅជែកជាមួយប្រជាពលរដ្ឋនៅបាត់ដំបងអញ្ចឹងគាត់ដាំដលងគាត់ដាំស្វាយប៉ុន្តែដល់ពេលដំបងគឺសន្យាគាត់ថា1គីឡូប៉ុណ្នេះអីទៅដល់ពេលបានផលមកគឺគេតម្លាក់តម្លៃព្រឹបឈ្មោះគឺក្លាប់តម្លៃហើយធ្វើឲ្យដលងរបស់គាត់ហ្នឹងគឺផលិតផលដែលគាត់ខំដាំហ្នឹងគឺថាអត់ទេអញ្ចឹងត្រូវគិតអំពីជំនាញដីទុនដែលជួយគាត់ហើយនឹងទីផ្សារនឹងជាចំណុចដែលយើងបើសិនជាយើងធ្វើអានឹងបានប្រជាពលរដ្ឋដែលគាត់អត់ចេះសរសេរអក្សរគាត់ដែលគាត់ទៅធ្វើការនៅចំការកស៊ូឬក៏ចំការដលងនៅថៃគាត់ប្រហែលជាដូចលោកជំទាវជុំណៃលោកបានលើកឡើងមិញថាគាត់បង្កើតការងារខ្លួនគាត់យើងធ្វើឲ្យពលរដ្ឋយើងគឺអ្នកផលិតណាអញ្ចឹងគាត់មិនមែនតែធ្វើការដើម្បីទទួលបៀវត្សទេគឺគាត់លក់ផលិតផលហ្នឹងឲ្យគេចំណុចទី3ខ្ញុំគិតថាសម្រាប់ត្រៀមខ្លួនយើងផងនៅក្នុងឆ្នាំ2015គឺយើងពិនិត្យមើលប្រព័ន្ធនៃការអប់រំដើម្បីឲ្យធនធានមនុស្សនៅស្រុកយើងហ្នឹងអាចប្រកួតប្រជែងជាមួយនឹងប្រទេស9ផ្សេងទៀតអានេះគឺជា3ចំណុចហ្នឹងបើសិនជាយើងអាចធ្វើបានគឺថាយើងអាចកាត់បន្ថយនៅការធ្វើចំណាក់ស្រុកដោយប្រថុយប្រថានហើយអ្នកដែលធ្វើចំណាក់ស្រុកសម្រាប់ដែលធ្វើចំណាក់ស្រុកនោះគឺខ្ញុំជឿថាអ្នកនោះមានជំនាញមានចំណេះដឹងគឺថាអ្នកដែលចេញពីមហាវិទ្យាល័យឬក៏អាចថាជា senior skill អីចឹងតើអានេះគឺជាចំណុចដែលខ្ញុំចង់លើកឡើង